ទីក្រុមសំរុងអាដាមគ្រុបឋានប្រធានក្រុមប្រសាខណ្ឌជាទីក្រុមសំរុងអាដាមលោកទៀវលោកញាអ្នកញា
និងបងប្អូនប្រជាប្រដ្ឋក៏ដូចជាមន្ត្រីរាជការទាំងអស់ដែលមានវត្តមាននៅក្នុងកម្មវិធីនេះជាទីគោរពនិងជាទីស្នេហាថ្ងៃនេះគឺជាទិវាដងនៅខាត់រដ្ឋប្រកបដោយមនោសញ្ចេតនារំភើបវិជាក្រៃលែងនិងជាមហាកិត្តិយសដ៏ខ្ពស់ដោយ